រឿងសាលើឆ្នេរខ្សាច់បូរ៉ារស់នៅក្បែរឆ្នេរសមុទ្រហើយគេជាមនុស្សដែលស្រឡាញ់សមុទ្រប៉ុន្តែបូរ៉ាមិនសប្បាយចិត្តពេលឃើញត្រីក្នុងសមុទ្រងាប់ជាបន្តបន្ទាប់ម្ដាយរបស់បូរ៉ាបានប្រាប់បូរ៉ាអំពីក្រុមហ៊ុនរុករករ៉ែក្នុងស្រុកមួយដែលបង្ហូរកាកសំណល់ចូលក្នុងទន្លេហើយបន្តហូរចូលសមុទ្រតើនរណាអាចបញ្ឈប់ពួកគេបានបូរ៉ាសួរគឺកូនម្ដាយឆ្លើយគឺខ្ញុំបូរ៉ាធ្វើមុខឆ្ងល់វាអាស្រ័យលើយើងម្ដាយបូរ៉ានិយាយបន្តថាកូនអាចផ្ញើសារឲ្យគេបានបូរ៉ាបានរើសកំណាត់ឈើតូចមួយហើយបានសរសេរអក្សរសសយនៅលើដីខ្សាច់សសយមានន័យថាសង្គ្រោះសមុទ្រយើងបូរ៉ាពន្យល់ទឹករលកចូលឡើងហើយធ្វើឲ្យអក្សរដែលបូរ៉ាបានសរសេររលុបបាត់បូរ៉ាសរសេរអក្សរម្ដងហើយម្ដងទៀតប៉ុន្តែម្ដងនេះគេយកសារាយសមុទ្រមកផ្គុំជាអក្សរវិញម្ដងគេដាក់កំទេចសម្បកខ្យងពីលើម្ដងហើយម្ដងទៀតទឹករលកធ្វើឲ្យអក្សរទាំងនោះរលុបបាត់គ្មានប្រយោជន៍ទេគ្មាននរណាម្នាក់នឹងមើលឃើញសាររបស់ខ្ញុំទេបូរ៉ាដកដង្ហើមធំព្យាយាមទៀតទៅកូនម្ដាយរបស់បូរ៉ានិយាយលើកទឹកចិត្តចូលកូនបនស្រន់នឹងមានភាពអត់ធ្មត់កុំចុះចាញ់ថ្ងៃណាមួយនឹងមាននរណាម្នាក់ឃើញសារនេះហើយគ្រប់យ៉ាងនឹងផ្លាស់ប្ដូរមិនយូរប៉ុន្មានមានរថយន្តពណ៌ខ្មៅភ្លឺរលោងស្រាលមួយបានបើកមកដល់ផ្ទះរបស់ពួកគេបរិសុទ្ធពីរនាក់ក្នុងសម្លៀកបំពាក់ជាអ្នកធ្វើការក្រុមហ៊ុនពាក់វ៉ាន់តាខ្មៅចុះពីលើរថយន្តមកប្រពរឹកនៅពេលលោកប្រធានក្រុមហ៊ុនរ៉ែរបស់គូជាយន្តហោះតខ្លួនឆ្លងកាត់ឆ្នេរសមុទ្រគាត់ឃើញសាររបស់ក្មួយនៅលើដីខ្សាច់បរិសុទ្ធម្នាក់និយាយគាត់បានបញ្ជាឲ្យពូមកទីនេះដើម្បីសួរក្មួយអំពីអត្ថន័យនៃអក្សរសសយនោះមានន័យយ៉ាងណាប្រាប់ប្រធានរបស់ពូទៅថាអក្សរសសយនោះមានន័យថាសង្គ្រោះសមុទ្រយើងបូរ៉ាឆ្លើយតបប្រាប់គាត់ឲ្យឈប់បង្ហូរកាកសំណល់ចូលក្នុងទឹកទន្លេទៀតព្រោះថាទឹកទន្លេហូរនាំទៅមហាសមុទ្រកាកសំណល់ក្នុងនោះបំពុលត្រីព្រមទាំងរុក្ខជាតិក្នុងទឹកវាធ្វើឲ្យទឹកនិងឆ្នេរសមុទ្រកខ្វក់វាធ្វើឲ្យបាក់សាបាក់សៃឈឺហើយវាធ្វើឲ្យខ្ញុំមិនសប្បាយចិត្តសោះបូរ៉ាបន្តបួងសួងហើយរៀងរាល់ថ្ងៃបូរ៉ាតែងតែសរសេរអក្សរដដែលដដែលលើដីខ្សាច់ហើយជារៀងរាល់ថ្ងៃទឹករលកសមុទ្រចូលឡើងលុបអស់នៅអក្សរដែលបូរ៉ាសរសេរទាំងប៉ុន្មានថ្ងៃមួយម្ដាយរបស់បូរ៉ាបានបង្ហាញចំណងជើងកាសែតមួយដែលសរសេរថាក្រុមហ៊ុនរ៉ែទទួលបានដំណឹងឲ្យបញ្ឈប់ការចោលកាកសំណល់ចូលទៅក្នុងសមុទ្របូរ៉ារត់ទៅឆ្នេរសមុទ្រទាំងញញឹមហើយគេបានចូលកំណត់ឈើមកសរសេរពាក្យថ្មីមួយទៀតនៅលើដីខ្សាច់ថាអរគុណទឹកសមុទ្រចូលឡើងលុបពាក្យរបស់បូរ៉ាវាហូរនាំយកពាក្យទាំងនោះទៅកន្លែងដែលឆ្ងាយសែនឆ្ងាយសំណួរ1តើបូរ៉ាជាក្មេងដែលស្រឡាញ់អ្វី2ហេតុអ្វីបានជាបូរ៉ាមិនសប្បាយចិត្តនៅពេលដែលឃើញវងមច្ឆាងាប់ជាបន្តបន្ទាប់3តើបូរ៉ាបានសរសេរអក្សរអ្វីនៅលើឆ្នេរខ្សាច់ពាក្យទាំងនោះមានន័យដូចម្ដេចអរគុណសូមព្រះសូប្រទានពរ